មិនពរញាតិញោមពុទ្ធបរិស័ទណាសូមនមស្ការគុណចាស់គ្រប់អង្គនេះជាកៅអីញាតិញោមបាទកៅអី12រាសីយើងឆ្លាក់ស្អាតហ្នឹងញាតិញោមបាទស្អាតហ្នឹងឥឡូវយើងឡើងឆ្នាំណាបាទឡើងឆ្នាំហើយអស់ហើយហើយអឺឈើនេះគឺមានពីរប្រភេទឈើអីញាតិញោមបាទអឺកុលឈើច័ន្ទការីផងហើយ អឺនឹងកុលឈើកគីបាទនេះមានជូតឆ្លូវខាលថោះរោងម្សាញ់មមីមមេអីគ្រប់ហើយញោមបាទអឺ12រាសីនិយាយរួម12រាសីហើយយើងឲ្យជាងឆ្នៃជាកៅអីសត្វតោសត្វខ្លាសត្វដណ្ដើកអីចឹងណាញោមស្អាតណាបាទហើយកៅអីនេះមានតម្លៃណាព្រោះថាកុលឈើទាំងអស់បាទកុលឈើទាំងអស់ហ្នឹងយើង អត់មានដើមឈើទេកុលណាធម្មតាទេកុលខ្ញុំឃើញកុលវាល្អហើយថ្លៃហ៎បើហើយកុលហ្នឹងបើតាមគិតទៅជាង100ឆ្នាំហើយកុលហ្នឹងខ្ញុំបើអឺហើយតម្ងន់កុលឈើនេះគឺជាង1តោនបាទខ្ញុំឃើញនេះមុខស្អាតហ្នឹងបាទមុខស្អាតណាមុខកុលឈើនេះស្អាតមែនទែនហើយនេះអាត្មាឲ្យឆ្លាក់ជា នេះកៅអីនេះញោមបើកៅអីនេះនេះកុលកគីបើនេះសត្វឆ្កែនេះសត្វតែអឺកុលទាំងអស់បើកុលទាំងអស់អឺហើយជាងឆ្លាក់នេះប្រើពេលវេលាអស់ម្ដុំជាជាង3ខែបើងំហើយកុលហ្នឹងហើយមកកំ pl ហ្នឹងញោមណាបាទជាងជាង3ខែ ព្រោះថាយើងចំណាយពេលច្រើនដើម្បីយើងឆ្លាក់បានហើយឥឡូវហ្នឹងទុកតាំងឲ្យញាតិញោមអឺថតរូបអីចឹងណាបាទបាទថតរូបលេងហើយចឹងអរគុណញាតិញោមចម្រើនពរចាំជួបញាតិញោមពេលក្រោយទៀតឃ្លីបអាត្មាខ្លីប៉ុណ្ណឹងបានណាញាតិញោមណាបាទ។